young man, your pony, a child not drop, the light out chim, a royal and real ruby man, Bramford, no tea. Jump on pony, think that how your number job, your pony. I pony, but tap three of a man carting, look a child not drop, crown, pumper, man, the lamb, man, your pony, and his young, but all my daughter. Jump some by chair, June, bomb pony, but chip around. No cap, but I can ask it and call you by one thought theater, what can I pop you, June? ទៅលើការបញ្ញោពុនទី1យើងនឹងមិនតមមិនយកពុនទៅលើដីកសិកម្មដីស្រែជាលក្ខណៈគ្រួសាររបស់ប្រជាពលរដ្ឋទេទី2យើងមិនយកពុនទៅសម្ភារៈកសិកម្មទេទី3យើងមិនយកពុនទៅលើកសិកម្មកសិផលកសិកម្មទេយើងមិនយកពុនឲ្យចោលអ្នកទ្រព្យតម្លៃថោកជាង120លានរៀលឬ25000នោះទេ Jump on phone, think there, how you number your pond. I pond for tap three of a man carting, look at John that drop. Crown pumperman, the lamb, man, your ponte, and his young, but all my daughter. I pond for tap three, the capte drop, be a book, my die. The cone, jay tam of child, but I'm up upon some rap on now, you look, remote, not know, young man, but all my daughter, and his cap like that for you. ពន្ធតូចចក្រយានយន្តពន្ធផ្លូវដែលជិះម៉ូតូឬអាកង់3នេះរត់នឹងមិនយកពន្ធផ្លូវទេហើយយើងមិនបានយកមកហើយតាំងពីឆ្នាំ 6យើងនឹងមិនយកទៀតនឹងហើយក្រៅពីមិនបកើតអីថ្មីមិនបកើតអ្វីដែលមានស្រាប់រត់ក៏ប្រាជ្ញាចិត្តនៅអ្វីដែលយើងមិនបានយកនឹងបន្តមិនយកតទៅទៀតនេះសូមអរច្បាស់រឿងពន្ធនេះហើយការលុបបំបត្តិភាសីការបង់ភាសីថ្លៃផ្សេងៗទៀត ចំពោះការលក់ដូររបស់ប្រជាពលរដ្ឋតាមកញ្ឆែងកញ្ជើលអីនៅតាមទីផ្សារនានាទូទាំងប្រទេសរដ្ឋបន្តមិនយកភាសីនេះទេកន្លងទៅមានការជ្រួលច្បាស់នៅផ្សារខ្លះថាអូតាំងហ៊ុនម៉ាណែតឡើងមកអាកាជើលអីលក់កញ្ឆែងហ្នឹងក៏យកដែរភាសីអត់ទេរដ្ឋគ្មានគោលនយោបាយយកទេអញ្ញាធិការគ្រប់ជាន់ថ្នាក់ត្រូវមើលប្រយ័ត្នមានគេទៅយកអាហ្នឹងគឺខុសហើយគឺរដ្ឋនឹងមិនបន្ត យកនៅផាស៊ីពីបងប្អូនដែលលោកកញ្ឆែងកញ្ជើលអីនេះទេអានឹងសូមបញ្ជាក់ឲ្យច្បាស់ដែលយើងធ្វើពីអាណត្តិមុនហ្នឹងມັນតមិនយកទៀតអត់មានអីកែប្រែប្រួលទេនេះសូមបញ្ជាក់ឲ្យច្បាស់បាទសូមបងប្អូនជឿឲ្យច្បាស់ហើយអាជីវករលក់ដូរតាមផ្សាររត់និងទីតាំងផ្សាររត់មានសិទ្ធិកាន់កាប់ប្រើប្រាស់និងអាស្រ័យផលលើតបរៀនស្តង់លក់ដូរនិងមានសិទ្ធិទេសិទ្ធិទាំងនោះឲ្យទៅកូនចៅនិងអ្នកដទៃបាទបាទហើយនេះគឺជាអ
ៅតែបន្តលើកលែងមិនយកសម្រាប់បងប្អូនតទៅទៀតនេះជាការពិតយើងមិនបកកើតថ្មីយើងនឹងមិនទៅឡើងពន្ធមានស្រាប់អ្វីដែលយើងបានចេញគោលនយោបាយបន្តយកទាំងពន្ធទាំងប្រសិទ្ធយើងបានចំពោះគោលនយោបាយដាក់ចេញដើម្បីបន្តបន្តឲ្យលើកអីយ៉ាងម៉េចទៀតសម្រាប់ពន្ធមានស្រាប់នៅខែ11នេះយើងនឹងចេញមកបន្ថែមទៀតក្រោយពីការពិគ្រោះយោបល់ជាមួយវិស័យឯកជនដែលពាក់ព័ន្ធជាមួយបងប្អូនទាំងអស់ហើយធ្វើថាហេមិនខ្ញុំកម្មកកម្មការនេះជាចែកតែមួយវិស័យឯកជនអត់ទេវិស័យឯកជននឹងហើយជាអ្នកបង្កើតការងារជូនបងប្អូនបើសិនជារដ្ឋជួយពធុឲ្យគាត់ស្រួលរស់ស៊ីក្នុងពេលលំបាកនេះក៏ជួយធានានៅការងារឲ្យបងប្អូនគ្រប់វិស័យទាំងអស់ដែរចឹងស្មើនឹងជួយបងប្អូនទាំងអស់គ្នា